ស្ដីបងប្អូនអ្នកគ្នាឥឡូវនេះយើងជួបគ្នាជាមួយរឿងថ្មីបងប្អូនពិតជា surprise ខ្លាំង admin និយាយសម្លេងពិតរបស់ admin ហើយគេលើកទី1របស់ admin ដែរ admin បាននិយាយសម្លេងពិតសង្ឃឹមថាបងប្អូនស្ដាប់បានហើយបើស្ដាប់បានឬក៏និយាយលៀនពេកសូមបងប្អូនជួយ comment នៅខាងក្រោមនៅពេលលើកទី1របស់ admin ដែលវាចេញសម្លេងពិតដើម្បីនិយាយសាច់រឿង earphone ណាក៏បងប្អូននឹងបញ្ចាំឲ្យបងប្អូននឹងក៏ជួយបានហើយមិនបញ្ចិត្តadmin ព្យាយាមកែដើម្បីបានសម្រាប់ចុងសប្តាហ៍បងប្អូនតាណាតាណីខ្លះបានតាណាតាណីទេអាចស្ដាប់នៅកម្មវិធីជួបផ្ទាល់និយាយពិតបានបាទតែ admin ចេញមកបញ្ញាក់បងប្អូនចេញមកឡងតាមយកសំឡេងទឹករបស់ admin បាទឡើយសក្ការៈបងប្អូនបាទស្ដាប់រឿងកំសាន្តទាំងអស់គ្នាពេលចូលដល់សាច់រឿងយើងតែម្ដងរឿងនេះបានមកពីបងសាបាទបងសាគាត់ជាចាស់ហាងកាហ្វេបាទមានរឿងប្រជាជនបងប្អូនស្ដាប់កំសាន្តហើយក៏អរគុណច្រើនបងប្អូនបានគ្រប់គ្រងកម្មវិធីជួបផ្ទាល់យើងទឹករបស់យើងមកដល់ខ្នាតនេះផងណាអរគុណស្តានហើយរឿងថ្ងៃនេះខ្ញុំបានមកពីបងសារឿងនេះចំណងឃើញថាតែលោកកាហ្វេបាទហើយមករឿងនេះមកពីបងសាបាននិយាយថាគាត់បានលោកកាហ្វេមួយកន្លែងនៅដីតាមផ្លូវមួយគាត់បានទិញគាត់បានមកឡើយណាជាហាមតហ្វឺនមកគាត់ក៏មានមកលើតែ3នាក់ទៅហាងល្មមមកយើងអាចលោកបានអាចចូលទៅបានខោបានអង្គុយបានទី3តុបអីចឹងអង្គុយក្រៅ4កម្មតុបទៀតនេះហើយកន្លែងគាត់នេះមកតុបទឹកដើម្បីឲ្យភ្ញៀវចូលដែរបាទតែមកគូសង់កន្លែងគាត់បាក់មានតែគ្នា3នាក់នោះបាទបងប្អូនមកសាបាននិយាយមកកាន់ admin ថាបងសាបានទិញដីមួយកន្លែងគាត់លក់កាហ្វេនៅទីនោះហើយគាត់បានធ្វើការទៅដូចជា2ឆ្នាំជាងគាត់បានទិញដីទៅលក់កាហ្វេនៅតាមដងផ្លូវមួយកន្លែងហើយក៏ពេលខ្លះក៏លក់ដាច់បានច្រើនពេលខ្លះក៏លក់ដាច់បាននៅគូសំដែរពេលខ្លះដាច់ដល់នៅក្នុងខាងរបស់គាត់នោះដល់យប់អីបងគាត់ទៅផ្ទះវិញហើយគាត់គាត់ជួយប្អូនណាខ្វះខាតមកនោះគាត់យកពួកគាត់ធ្វើការឲ្យបាយកន្លែងស្នាក់នៅអញ្ចឹងពេលខ្លះគេដល់ម៉ោងទៅរៀនឬគ្នាទៅញ៉ាំដល់លេងសអញ្ចឹងគាត់ក៏ឲ្យទៅគាត់លក់ម្នាក់ឯងក៏មាននៅពេលអញ្ចឹងតែគាត់នៅទំនេរឯងទេបើมันក៏មានភាសាទេបងសាហើយបងសាបាននិយាយមកកាន់ admin ថារឿងនេះបងសាជួបច្រើនដងនៅក្នុងតូកាហ្វេរបស់គាត់ហើយបងសាថាជួបឡងបាសសក់ព្រឺរួមដែរណាតែគាត់ថាគាត់អាចទ្រាំបានគាត់ជាមើលរឿងមុំអញ្ចឹងគាត់អត់ខ្លាចទេចឹងគាត់ហ៊ានចេញរកស៊ីតែម្នាក់ឯងណាតែបងប្អូនហើយបន្តិចទៀតនេះ admin នឹងនិយាយដល់សាច់រឿងរបស់បងសាបាទឥឡូវនេះកុំឲ្យទុកយូរដល់បងប្អូនធន់ឥឡូវនេះតែមាននិយាយតែម្ដងហើយបងប្អូននឹងត្រៀមព្រឺរួមទាំងអស់គ្នាសក្ការៈការចេញឡងថ្ងៃនេះជាមួយសម្លេងពិតបើមាននឹងធ្វើឲ្យបងប្អូនបាសរោមតែម្ដងបាទបងសាក៏បាននិយាយថាថ្ងៃមួយបងសាបានត្រឡប់មកពីផ្ទះរបស់គាត់តែគាត់យប់ហើយគាត់មកពីញ៉ាំការពួកម៉ាក់របស់គាត់អញ្ចឹងគាត់ក៏ទៅតូកាហ្វេគាត់ផ្លែតគាត់ទៅយកអីវ៉ាន់តិចតួចដើម្បីមកផ្ទះវិញគាត់ជិះម៉ូតូទៅយប់ហើយខ្ទង់ម៉ោង9រហ័យអញ្ចឹងដល់តូកាហ្វេគាត់ក៏បានបាក់តូកាហ្វេហ្នឹងបាក់ទ្វារតូកាហ្វេក៏ដែរចូលទៅក្នុងតូកាហ្វេហ្នឹងក៏បានយកអីវ៉ាន់ដូចជាទៅដោះគោឬក៏អីផ្សេងទៀតទៅនោះគាត់ទៅឆ្លៀតចូលបន្ទប់ទឹកបន្តិចទៅហើយទ្វារមុនគាត់ចូលគាត់ចាក់សោពីក្នុងហើយបានគាត់ចូលបន្ទប់ទឹកគាត់មើលតែម្នាក់ឯងចឹងណាបងប្អូនពេលគាត់ចូលបន្ទប់ទឹកគាត់កំពុងតែបត់ជើងទូចហើយសឹកតែនេះថាដូចមានអ្នកណានៅមាត់ទ្វារបន្ទប់ទឹកហ្នឹងគាត់ថាទូរួមខ្ញាក់ទៅនោះគាត់ថាពុំមិនចូលគាត់បើគាត់តែមកតែម្នាក់ឯងហ្នឹងហើយទ្វារគាត់កាប់ទៀតចាក់សោទៀតចឹងម្ដងទៅចាតែមកគាត់ក៏បាក់ស្គីចឹងទៅអត់មានមនុស្សទេហើយបងប្អូនដឹងមិនទៀតគាត់និយាយដល់កន្លែងហ្នឹងមានទូរួមហើយគាត់ក៏បិទទ្វារដើម្បីចេញទៅផ្ទះវិញគាត់នេះណាទីនទ្វារនៅពាក់កណ្ដាលបងប្អូនអាទ្វារដៃយើងអញ្ចឹងគាត់ឡើងលើចុះក្រោយណាគាត់តម្លាក់ទ្វារនៅពាក់កណ្ដាលសាប់តែដូចមានមនុស្សតែចូលបន្ទប់ទឹកតែវាពាក់ឈុតសចឹងដល់លុកពឺវល់ខ្ញាក់គាត់ឡងវាឡងបោះរោមខ្លួនឯងមកពឺវល់មកស្បែកគាត់ដូចស្បែកគីកកនេះណាគាត់ថាអូគាត់បិទទ្វារឡងលួនទៅផ្ទះគាត់ខ្វល់ចោលឬក៏ខ្មោចគាត់ចាក់សោជាប់ក្នុងហ្នឹងអញ្ចឹងគាត់ជិះម៉ូតូទៅវងតង់ភ័យហ្នឹងដែរថាលើកទី1ដែលគាត់បានជួបពួកបើកាហ្វេបាន2ឆ្នាំហើយទៅជួបលើកទី1ម្ដងមកពឺរោមនៅនោះ2ដងដើរកាត់បន្ទប់ទឹកម្ដងនឹងពេលបិទទ្វារចេញទៅវិញជួបម្ដងទៀតបងសាគាត់ថាអូជិះទៅដល់ញ័រសាច់តែម្ដងទៀតណាបាទបងប្អូន
តមកដល់បន្តទៀតភាសាគាត់ដល់ផ្ទះគាត់ហើយគាត់ក៏បានទៅសួរបុគ្គលិករបស់គាត់ទាំងពីរនាក់ថាអូនតើមាននរណានៅក្នុងហាងកាហ្វេដែរឬអត់ឬក៏មាននរណាមិនទាន់ចេញមកពីអ្នកកូនចៅគាត់អីចឹងគាត់ទាំងសួរចាហើយពីរនាក់គាត់ឆ្លើយថាអត់ទេខ្ញុំមកដល់ផ្ទះទាំងពីរនាក់បងហើយបងសួរទៅវិញបើបងឲ្យពួកខ្ញុំចេញមកមុនរាល់ថ្ងៃណាព្រោះថ្ងៃនេះយើងអត់លក់កាហ្វេផងណាព្រោះបងវត្តការបងដោះបាត់តុបមួយថ្ងៃចឹងពួកខ្ញុំមានសោណាទៅបងពួកតាគាត់និយាយចឹងទៅមកគាត់គាត់ក៏ភ្ញាក់ខ្លួនឯងគាត់ភ្ញាក់ខ្លួនឯងថាផ្លេចតាំងថ្ងៃនេះអត់បានលក់កាហ្វេទេតែថាគាត់ព្រោះទៅញ៉ាំការគេនៅឆ្កាយចឹងណាញ៉ាំការអ្នកស្គាល់គ្នាចឹងតែចឹងគាត់ក៏ឈប់និយាយច្រើនទៀតទៅព្រោះក៏ហ៊ានប្រាប់កូនចៅតែគាត់បានជួបអីផ្លេចនៅក្នុងថូកាហ្វេរបស់គាត់ខ្លាចពីអ្នកនឹងភ័យខ្លាចអីចឹងណាបងប្អូនហើយតមកអង្សាក៏បិទទូរស័ព្ទឈប់ឆាត់ញ៉ាំជាមួយគ្នាទៅគាត់ក៏ដេកបាត់ទៅមកហើយអង្សាបាននិយាយថានៅថ្ងៃមួយគាត់ទៅថូកាហ្វេបាក់លឹមឡើងចឹងណាគាត់ទៅជាម៉ោង5ពេលហ្នឹងគាត់គេញ៉ាំលក់គាត់ចង់ទៅឲ្យលឿនចឹងគាត់ក៏បាក់ទ្វារចូលទៅរៀបចំទៅគាត់ត្រឡប់គាត់ដាក់ម៉ូតូចូលក្នុងសិនហើយកັບសល់សិនដល់ពេលភ្លឺគាត់យកម៉ូតូចេញកណ្ដាលវិញណាតមកគាត់ក៏ទៅលុបមកលុបអីចឹងមកគាត់ចេញមករៀបអីវ៉ាន់ទៅពេលហ្នឹងគាត់ក៏រៀបអីវ៉ាន់រៀបអីទៅពេលហ្នឹងរៀបលៀងជូតអីចឹងទៅបងប្អូនបោះអីចឹងណាពេលគាត់បោះសាប់តែមានរំលែងនៅក្នុងតុបទឹកបាក់ដូចបាក់ទឹកអីចឹងតែគាត់ថាជីគាត់មានបានបាក់ទឹកច្រើនណាហើយគាត់ចូលលុបមកលុបអីណាហើយបាត់ចឹងក៏ចូលទឹកចេញហើយមិនបានបាក់ទឹកចោលផងហត់ក៏ចូលទៅតុបទឹកទឹកហ្នឹងក៏បាត់ខ្លួនឯងលែងលឺរំលែងចឹងលែងលឺរំលែងទឹកបាក់អីចឹងបោះគាត់ថាគាត់ថាពេលហ្នឹងមើលយើងទូទៅមើលធំយើងតែមើលរឿងខ្មោចតាំងក្មេងដល់ធំចឹងយើងអាចដឹងតែគាត់ធ្វើមិនខ្លាចគាត់ធ្វើមិនដឹងមិនខ្វល់អញ្ចឹងបងប្អូនអញ្ចឹងគាត់ក៏ធ្វើមិនដឹងលឺបន្តមកគាត់ក៏បោះបន្តវិញបោះហើយគាត់ក៏ទៅលាងកាយវិញអីដបឆុងកាហ្វេរបស់គាត់អញ្ចឹងតគាត់ក៏ជូតតុហើយគាត់ចូលតុបទឹកដើម្បីលាងតុបទឹកអញ្ចឹងបងប្អូនគាត់ក៏បិទទ្វារលាងគាត់បិទទ្វារលាងតុបទឹកស្អាតតែមានលេងកោសទ្វារតុបទឹកហ្នឹងមកគាត់ថាពេលហ្នឹងគាត់សឹងតែស្រេចហើយរត់ចេញពីទីកន្លែងទូកាហ្វេរបស់គាត់តែរត់ចេញមកគាត់កាប់សោបាត់ហើយណាមួយបើយើងជួបភាពភ័យខ្លាចអញ្ចឹងយើងធ្វើខ្លាចទៀតវាអាចនឹងធ្វើឲ្យយើងទុនជង្គង់តែម្ដងគាត់ថាគាត់ទីនធ្វើនោះបិទមកទៅហឹងហ្មងបងប្អូនគាត់មុនគាត់បិទធម្មតាទេគាត់បានខ្ទោះអញ្ចឹងគាត់បានចុចកន្លែងដៃទ្វារហ្នឹងទេសោះគាត់រុញមកថែមឲ្យបិទលន់លឿនឲ្យគាត់តែគាត់អត់មានខ្វល់គាត់ដុសតុបទឹកធម្មតាគាត់ថាបើម្និតវាក៏ចោលចូលមកសុខចិត្តស្លាប់នៅនឹងមកវាយមួយស្មៅសុខចិត្តវាយមួយស្មៅរស់ឬមិនរស់មិនដឹងទេបងប្អូនតើពេលណាលឺវិញកោះទ្វារហ្នឹងគាត់ស្ងាត់គាត់ក៏ចាប់ដើមចាញ់លើតុបទឹកហ្នឹងគាត់ក៏ក្រមួយឈួនស្ដាំទៅមើលឡើងតុកក្រំតុកអញ្ចឹងគាត់ឡើងលៀងកៅសង្កហ្វៃអញ្ចឹងក៏ដូចណាអត់មានឃើញផងណាមកលេងគាត់លើកទី2ធ្ងន់ណាស់លេងលើកទី3បងលើកទី3និងលើកទី3លើកទី3ធ្ងន់ណាស់បាទលេងមកកោះទ្វារអញ្ចឹងមកហើយមកបាក់ទឹកនេះមកផ្លិចលង2ដងបងសាគាត់ថាស្ទើតែរត់ទៅផ្ទះវិញបាច់បើម៉ូតូបានរត់អត់ហត់ដែរមកលេងម៉ូតូចឹងគាត់ថាសឹងតែថ្ងៃហ្នឹងសម្រាប់អត់លក់តែម្ដងតែបាសរោហ្មងមួយថ្ងៃនោះមកពឹកមកផ្លេតមក2ដងមកសាទៅលេងលងដល់ហ្នឹងហើយបងសាក៏ដឹងមូលហេតុអីក៏គាត់លក់នឹង2ឆ្នាំគេចាប់ដើមមកលេងគាត់2-3ដងអញ្ចឹងបងសាក៏ចេះតែឆ្ងល់ចេះតែសួរនៅផ្ទះគាត់ទៅវាមិនបញ្ហាមិនដីនឹងវាមុនមិនធួគាត់ដឹងតែវាទិញវា film ល្អដីនឹងទៅល្អរីតាំងល្អទៅគាត់ទិញដែរគាត់បានសួរប្រវត្តិអីច្រើនដែរនៅគាត់របៀបឈួលក្នុងការរស់ស៊ីអញ្ចឹងសឹងគាត់ទិញភ្លាមអញ្ចឹងណាគាត់ក៏សួរនៅផ្ទះគាត់យកបលអីខ្លះហ្នឹងបីកុំឲ្យមានវិញ្ញាណអីមកអុកលក់គាត់លេងសែនជាមួយគាត់ហ្នឹងដើម្បីការរស់ស៊ីគាត់កាន់តែល្អលេងពីភាពភ័យខ្លាចរស់ស៊ីទាំងភ័យខ្លាចអញ្ចឹងបងប្អូនឥឡូវនេះយើងតមកដល់វាវង្សាក៏សួរអ្នកផ្ទះគាត់ហើយគាត់ក៏ធ្វើតាមពេលព្រលឹមឡើងឬក៏ពេលចេញពីតុកាហ្វេវិញពេលទៅបាក់ហាងពេលព្រលឹមឡើងធ្វើថ្ងៃវាយប់អញ្ចឹងនឹងងាកអញ្ចឹងពេលណាក៏ដោយគាត់ត
តែងតែដាក់ស្ករគ្រាប់ឬដាក់ឆុងកាហ្វេអីគេអញ្ចឹងតែរៀងរាល់ពេលបងប្អូនដឹងមិនអត់តែពេលអញ្ចឹងមិនគាត់ដឹងថាគេមកលេងមកលងគាត់ណាថាគេ clean កាហ្វេគេចង់ហូបកាហ្វេអញ្ចឹងបងប្អូនអញ្ចឹងយើងជាអ្នកលក់កាហ្វេយើងត្រូវដឹងចិត្តដែរដាក់សែនគេមួយថ្ងៃពី3កៅឬ1កៅក៏បានដាក់នំដាក់អីខ្លះចឹងតែហូសាគាត់និយាយចឹងណាសារអ្នកផ្ទះគាត់ប្រាប់ចឹងណាថាគេ clean ឬគេចង់អីចឹងណាហូបចង់អីចឹងតែហូសាគាត់ធ្វើចឹងបងប្អូននឹងមិនអត់ពេលគាត់ដាក់សែនតាមអ្នកផ្ទះគាត់ប្រាប់ចាស់ទុំប្រាប់ទៅស្ដាយគេមកយកសពនឹងយកសពគាត់ពេលគាត់សំឡានយប់ឡើងណាថា clean យូរហើយគាត់ទៅដាក់ហើយបោះកូនហើយដល់ស៊ីហេណាដឹងទេនិយាយថានោះយកសពមកសពពេលបានយកសពខ្ញុំគាត់ងមកគាត់ភ័យមកណាភ័យផងអោផងដឹងដូចមនុស្សមែនតើដាក់ដូចក្នុងស្ថានភាពពិតណាអត់ដែលស្គាល់គ្នាទេតែឲ្យកាហ្វេផងគេអស់កូនអីចឹងគេជូនពោយើងទៀតហើយដឹងអីចឹងនៅលក់កាហ្វេទៀតទាំងអីចឹងវាដាក់យកសពហ្នឹងចឹងដល់ដែលស្គាល់គ្នាទេវាសពនៅរូបភាពផ្សេងមិនមែនរូបភាពនៅកន្លែងទូកាហ្វេទេគាត់ក៏អស់ផងបៃផងងើបមកដល់បែកនេះចូលហ្នឹងណាចឹងមកសារគាត់ថាពេលគាត់យកសពណាហើយគាត់បើទូកាហ្វេធម្មតាលក់ទាំងព្រឹកពេលខ្លះដល់យប់ពេលខ្លះទៅម្នាក់ឯងយើងពេលថាមើលកូនចៅក៏គ្មានរឿងអីកាត់ឡើងដូចពីមុនស្ងប់ស្ងាត់ល្អរស់ស៊ីល្អចាំថាមកសារថាលក់កាហ្វេយើងទៅកាហ្វេទៅដាក់សែនឲ្យគេខ្លះទៅយើងថាបានកុំឲ្យគេមកធ្វើទុកយើងអញ្ចឹងណាបាទគាត់ស្រាប់រឿងបងសាថ្ងៃនេះដែរក៏បានដល់ទីបញ្ចប់ហើយគឺមិនសូវវែងណាស់ទេគាត់ជួបខ្លីពេលគាត់ជួបតិចអញ្ចឹងណាតិចក៏សម្រួលមួយខ្មៅទៅខ្មៅលែងម្ដងវិញបាទអរគុណបងប្អូនដល់ការគ្រប់គ្រងហើយយើងជួបគ្នានៅភាពបន្តទៀតសុខសប្បាយអរគ្នាជំរាបលា